មិត្តរទេសនិកជនស្វាគមន៍ជាថ្មីជាមួយនឹងនាទីសិល្បៈកំសាន្តរបស់ Trotto Fresh New ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property សម្រាប់ព័ត៌មាននៅពេលនេះគឺយើងលើកយកបែបពន់ទៅនឹងកម្មវិធី Miss Grand Cambodia 2018គឺបានរកឃើញម្ចាស់មកត់ឃើញហើយគឺជាបេក្ខនារីមកពីខេត្តកំពង់ចាមដែលមានឈ្មោះថាកញ្ញាឌីលីកាហើយនាងនឹងធ្វើជាបេក្ខនារីតំណាងកម្ពុជាទៅប្រកួតនៅលើឆាកអន្តរជាតិកម្មវិធីប្រកួតប្រជែងផ្នែកសម្រស់របស់កម្មវិធី Miss Grand Cambodia 2018បានបិទបញ្ចប់ដំណើរការប្រកួតទៅដោយជោគជ័យនិងដោយរលូនជាការកាត់សម្គាល់គេសង្កេតឃើញថាមានបេក្ខនារីស្រស់ស្អាតជាច្រើនរូបចូលរួមជាមួយគ្នានេះផងដែរគេក៏ឃើញមានម្ចាស់ជ័យលភីដែលអាចកាន់ពាន Miss Grand Cambodia ឆ្នាំ2018មានសមត្ថភាពខ្ពស់និងសម្រស់ស្រស់ស្អាតមិនធម្មតាដែលអាចក្លាយជារាជនីក្រុងមកុដនិងធ្វើដំណើរឆ្ពោះទៅកាន់ឆាកអន្តរជាតិនៅប្រទេសមីយ៉ាន់ម៉ានាដើមខែតុលាឆ្នាំ2018ឆាប់ឆាប់ខាងមុខនេះគឺកញ្ញាឌីលីកាជាការពិតកញ្ញាឌីលីកាដែលបានគ្រងតំណែងជាម្ចាស់មកុដ Miss Grand Cambodia ឆ្នាំ2018កាលពីពេលថ្មីថ្មីនេះមានអាយុទើបតែ20ឆ្នាំប៉ុណ្ណោះមកពីខេត្តកំពង់ចាមកញ្ញាឌីលីកាមានរូបរាងខ្ពស់ស្រឡះស្រស់ស្អាតបែបធម្មជាតិមានស្នាមញញឹមពោពេញដោយភាពទន់ភ្លន់ស័ក្តិសមជាមួយនឹងតំណែងជាម្ចាស់មកុដស្រីស្អាតលំដាប់លេខ1ពិតប្រាកដក្នុងនោះមហាជនជាច្រើនក៏បានផ្ញើសារចូលរួមអបអរសាទរចំពោះរាជនីក្រុងមកុដកញ្ញាឌីលីកាដែលតបតែទទួលតំណែងស្រីស្អាតដែលគេក្នុងកម្មវិធីប្រកួតសម្រស់ Miss Grand Cambodia ឆ្នាំ2018នេះផងដែរយ៉ាងណាមិញក្រោយពីបានប្រកាសលទ្ធផលចំពោះសមីខ្លួនដែលបានក្រុងមកុដកញ្ញាឌីលីកាក៏បានសម្ដែងនូវក្តីរំភើបត្រេកអរជាខ្លាំងថែមទាំងមិនភ្លេចថ្លែងអំណរគុណដល់ទស្សនិកជនទាំងអស់ដែលតែងតែគាំទ្រខ្លួនតាំងពីការប្រកួតវគ្គជម្រុះដំបូងរហូតដល់ទទួលបានពានលេខ1ដូច្នេះប្រិមត្រទេសនិកជនគួរជម្រាបផងដែរថាម្ចាស់ជ័យលភីនៅក្នុងកម្មវិធី Miss Grand Cambodia ឆ្នាំ2018នៅក្នុងឆ្នាំនេះគឺទើបតែមានអាយុ20ឆ្នាំតែប៉ុណ្ណោះហើយនាងនឹងទៅប្រកួតនៅក្នុងកម្មវិធី Miss Grand International នៅប្រទេសមីយ៉ាន់ម៉ានាដើមខែតុលាខាងមុខនេះក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property